ការកាន់ក្តីរឿងនារីរងគ្រោះនឹងប្រាំដែលបានស្លាប់នោះហើយលោកគឹមទៀវមានការពាក់ព័ន្ធនឹងរឿងក្តីនេះខ្ញុំបាទសូមគោរពជ័យលោកគឹមទៀវទៅកាន់ស្នងការប៉ូលីសដើម្បីធ្វើការបំភ្លឺ ស្រីដែលមានទំនាក់ទំនងជាមួយនឹងយើងផ្លប់បន្តបន្តបែបនេះតែបើតាមពិចារណាទៅតាមហេតុផល វាដូចជាការចេញពីភ្លើងប្រចាំខ្ញុំសម្លាប់មនុស្សនាងសាហាវណាស់អ្នកនឹងខ្លួនអត់លោកគិតថាខ្ញុំទៅសម្លាប់ស្រីរបស់លោកមែនអត់លោកមើលមុខខ្ញុំអីច្បាស់ណាស់ខ្ញុំគ្មានថ្ងៃយកខ្លួនរបស់ខ្ញុំយកទៅប្រលប់បលារឿងស្មោករករបស់លោកទេ